ស្ថានភាពបច្ចុប្បន្នកងទ័ពយើងឈានដល់ចំណុចចុងក្រោយហើយស្បៀងក្នុងជំរំសោះតែកន្លះថ្ងៃសពីវុធយើងក៏មិនគ្រប់គ្រាន់ឯកងទ័ពសត្រូវអាចឡោមព័ទ្ធបន្ទាយយើងបានគ្រប់ពេលវេលាដូច្នេះកងទ័ពយើងមិនអាចដកថយទៅទីបានទេក្រាប់ជំរឹះតែមួយគត់របស់ពួកយើងគឺច្បាំងតែកងទ័ពសត្រូវនេះមានចំនួនច្រើនជាងយើងយើងត្រូវការកងទ័ពជំនួយបន្ថែមបើយើងចង់ឈ្នះសង្គ្រាមមួយនេះ ល្អយើងនឹងទទួលស្គាល់ក្រាបបង្គំទូថ្វាយព្រះករណាជាអង្គចាស់ជីវិតលើត្បូងសមរភូមិជួមមុខពួកសត្រូវបានវាយកំទេចផែនការពាររបស់ទូព្រះបង្គំអស់ហើយអ្នកភូមិរស់នៅក្នុងតំបន់នោះទាំងក្មេងទាំងចាស់សត្រូវគ្មានទុកជីវិតឲ្យសំបីតែម្នាក់ប៉ុន្តែទូព្រះបង្គំមានពិធីមួយអាចស្រោចស្រង់ស្ថានភាពសង្គ្រាមនេះបានគឺការកែងតបខ្មោច ដោយតម្រូវឲ្យមានពិធីបូជាជីវិតរបស់ទូព្រះបង្គំនៅថ្ងៃ 15 កើតយប់ពេញបរមីបើព្រះអង្គទ្រង់ព្រះសម្ដេចលឺស្នូរន្ទះ 3 ដងសូមព្រះអង្គលើកតបយើងដែលនៅសេះសល់ទាំងប៉ុន្មានសំណុកចូលវាបំបែកសត្រូវដោយការតាំងចិត្តអង្អាចនិងមុះមុតពំខានការតាំងចិត្តឲ្យមុះមុតនឹងធ្វើឲ្យតបខ្មោចយើងខ្លាំងក្លាដូចគ្នាសូមព្រះអង្គទានជ្រាប
บรรจุนเฉลยสักตังอ้อโจกุกทอมกราบถวายบังคมประกันอย่ามือไปฉับบาตัวมุกอ่อนเลื่อนลูกปัจเจกรุปเปียสัญญาแมนกราบตูลพระองค์ ទូបង្គំមិនអាចឲ្យព្រះអង្គយាងចេញច្បាំងតែអង្គឯងនោះទេទូបង្គំទាំងអស់គ្នាប្រកាសជាមកការពារព្រះអង្គនិងសុខសន្តិភាពរបស់ប្រជាជនទូទាំងនគរយើងពិតជាមានមោទនភាពណាស់ដែលមានមន្ត្រីស្មោះត្រង់និងមេតបអង្គអាចដូចជារូបលោកក្រាបទូលព្រះអង្គនេះជាកិត្តិយសដ៏ធំធេងណាស់សម្រាប់ទូបង្គំនិងក្រុមគ្រួសារដែលបានពលិជីវិតនៅក្នុងសង្គ្រាមដើម្បីប្រទេសជាតិនេះ ភាពស្មោះត្រង់នឹងសេចក្តីក្លាហានរបស់លោកសម្រាប់ដែនដីសុវណ្ណភូមិមួយនេះនឹងត្រូវបានដឹងគុណដោយកូនចៅខ្មែរគ្រប់ចំនួន